អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រាប់មកទាំងអស្ចារ្យនេះជាទីមេត្រីមហាជនហួរចិត្តឃើញតារាជំរៀងមែងកែបិចចិន្តារោគរឿងដល់ឆ្លួសជាមួយកញ្ញាទូចស្នេហ៍ដែលកំពុងមានទុក្ខស ramps ជួយជាថាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយអតីតតារាជំរៀងសម្នៀងផ្អែមទូចស្នេហ៍ដែលបាត់មុខយូរហើយក្រោយโรงគ្រូអក្រក់នោះ month ថ្មីនេះបានចេញមុខយ៉ាងកម្រតាមវីដេអូឃ្លីបមួយឆ្លើយតបទៅនឹងតារាចម្រៀងរៀមច្បងម៉េងកែប៉ិចចិន្តាដែលនាងអះអាងថារៀមច្បងបានធ្វើការចោតខ្លួនរឿង copy bot ចម្រៀង ទូចសុនិចបញ្ជាក់ថាដើមឡើយនាងមិនចង់ធ្វើការបកស្រាយអ្វីទេប៉ុន្តែមិនអស់ចិត្តនឹងការអธิบายរបស់រៀមច្បងថ្មីថ្មីនេះពាក្យប៉ុននឹងខ្លួនទៅផ្សព្វផ្សាយចិត្តចាញ់មុខនីយម្ដងឲ្យប្រិមិត្តអ្នកគាំទ្របានដឹងច្បាស់សាច់រឿងទាំងអស់គ្នាជាស្ដែងតាមរយៈវីដេអូដែលមិនចេញមុខលឺតែសំឡេងទូចសុនិចបានលើកឡើងតបទៅនឹងការឡាយវីដេអូរបស់រៀមច្បងកាលពីប្រមាណមួយសប្តាហ៍មុនក្រៅនោះអតីតតារាចម្រៀងស្រីបានបញ្ជាក់ថា រៀមច្បងបានលើកឡើងថាតាំងពីដើមមកខ្លួនព្យាយាមធ្វើខ្លួនឲ្យល្បីដោយតាមរៀមច្បងដោយការយកប័ត្រចម្រៀងរបស់រៀមច្បងគឺអ្នកនាងមេងកែវប៉ិចចិន្តាមកច្រៀងទួយសនេញអះអាងថានេះជាវ័យដែលរៀមច្បងបាននីយាយក្នុងការឡាយកាលពីប្រមាណថ្ងៃមុនដែលឡាយសាច់រឿងនេះបានកើតឡើងតាំងពីនាងខ្លួនឯងនៅជាកុមារភាពម្ល៉េះបង data គាត់បានលើកឡើងតាំងពីខ្ញុំតើបអាយុបាន8-9ឆ្នាំ បបតែពេច pun លោកឡើងច្រៀងដំបងគាត់ថាខ្ញុំក៏ច្រៀងតាមគាត់ច្រៀងលំនាំតាមបတ်គាត់ហើយចង់លបីតាមគាត់ក្នុងនោះដែរកាលនោះទូចសុនិចបានឡើងច្រៀងបន់សូមពុកវល់វិញហើយរៀបច្បងលើកឡើងថាលៀងច្រៀងតាមខ្លួននឹងចង់លបីតាមខ្លួនចំពោះបញ្ហានេះសុនិចបានបញ្ជាក់ថា កាលនោះនាងទៅតៃអាយុបាន8 9ឆ្នាំអត់ដែលស្គាល់រៀមច្បងមែងកែពេចិនដាជានោណាផងដូច្នេះបងថាខ្ញុំច្រៀងបន់សូមពុកវល់វិញនេះថាចង់លបីតាមបងនឹងដូចជាមិនសមហេតុផលសោះជាងនេះទៅទៀតអតីតតារាជំរៀងអះអាងថា បាត់សំពុកវល់វិញដែលនាងច្រៀងនេះគឺជាបတ်ដែលលោកពុកនាងបាននិពន្ធដោយផ្តល់ថែមទៀនយ៉ាងណាមិញបើទោះត្រូវរៀមច្បងចូលថាឪពុកកូនទាំងពីរនេះលួចចម្លងបတ်របស់ខ្លួននោះចាស់បတ်ឪក្លិនផ្កាម្អอมអះអានថាកាលនោះនាងនឹងឪពុកពិតជាមិនដ al បានស្ដាប់បတ်ចម្រៀងរបស់តារាចម្រៀងរៀមច្បងសោះព្រោះថាសម័យនោះប្រព័ន្ធផ្សព្វផ្សាយមិនតាន់រីកចម្រើនដោយបច្ចុប្បន្នផង ដូច្នេះហើយនាងនឹងឪពុកមិនដែលបានលើប័ត្រជំរៀងរបស់រៀមច្បងម៉េងកែបិជ្ជិនដាទេប៉ុន្តែច្បាស់ណាស់ថាប័ត្រនោះគឺនាងເຄີ й លោកឪពុកអង្គួយនិពន្ធខ្លួនឯងដោយផ្ទាល់ជាមួយបញ្ហានេះកើតមកត្រឹមរសៀលថ្ងៃទី27ឧសភាតនឃើញអ្នកនាងម៉េងកែបិជ្ជិនដាបានចេញមុខប្រកាសបែបណាហើយត្រៅពីនេះតារាជំរៀងរៀមច្បងក៏មិនទាន់អាចភ្ជាប់ដំណងសុំការអធិប្បាយជាមួយរឿងដែលកើតឡើងនៅឡើយដែរស្ដាប់សម្ដី របបទូចสนិញតែម្ខាងប៉ុណ្ណោះទុនតំនឹងនេះដែរមហាជនមួយចំនួនបានធ្វើការហូសចិនទៅលើអ្នកនាងម៉េងកែពេចិនដាដែលធ្វើឲ្យមានចំនួនជាមួយទូចสนិញគាត់កំពុងតែឈឺមានតុកជាប់ខ្លួនស ram ចា៎នេះគឺជារឿងរ៉ាវដែលកំពុងតែក៏ក្រើកពេញបណ្ដាញសង្គមក៏ដូចជាសិល្បៈទាំងមូលតែម្ដងដោយសារតែអ្នកនាងម៉េងកែពេចិនដានិងកញ្ញាទូចสนិញពួកគាត់ទាំងពីរអ្នក មានចំនួនពាកសម្ដីនឹងគ្នាតកតងជាមួយនឹងបទចម្រៀង copy ដែលអ្នកនាងទូចសនិចអះអាងថាគាត់មិនដែលបានស្ដាប់បទចម្រៀងរបស់អ្នកនាងមេងកែបិជ្ជណ្ដាផងហេតុអ្វីថាគាត់ copy ចាចំពោះបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយចាអរគុណបងប្អូនទាំងអស់គ្នាតកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា